Welcome to Global Health Asia Pacific's Aesthetic Conference and Awards Summit Weekend. កម្ពុជាកាន់តែចាលើឆាកអន្តរជាតិ Clinic Megabell តំណាងឲ្យកម្ពុជាទទួលបាន2រង្វាន់មិនមែន1មិនមែន2គឺទទួលបាន2រង្វាន់រហូតដល់3ពីស្ថាប័នអន្តរជាតិ Global Health Pacific សួស្តីទាំងអស់គ្នាឥឡូវនេះផងដែរក្រុមការងាររបស់ Megabell គឺកំពុងតែស្ថិតនៅក្នុងទីក្រុងបាងកកគឺស្ថិតនៅក្នុងកម្មវិធី Aesthetic Awards សម្រាប់ឆ្នាំ2023ហើយយើងនឹងមើលទាំងអស់គ្នាថាតើនៅក្នុងឆាកអន្តរជាតិមួយនេះ Megabell នឹងទទួលបានសមិទ្ធផលថ្មីៗអ្វីខ្លះរងចាំមើលទាំងអស់គ្នាចា៎នេះគឺជាមហាកិត្តិយសខ្លាំងណាស់សម្រាប់កម្ពុជាដែលកាលពីថ្ងៃទី$21ឆ្នាំ2023កន្លងទៅនេះ Global Health Pacific បានរៀបចំកម្មវិធីដ៏ធំមួយនៅ The Marriott Marquis ទីក្រុងបាងកកនៃប្រទេសថៃដើម្បីប្រគល់ពានរង្វាន់ទៅដល់ Clinic ល្បីៗជាច្រើនប្រទេសនៅក្នុងតំបន់អាស៊ីគួរកត់សម្គាល់ផងដែរថាពិធីប្រគល់ពានរង្វាន់នេះគឺប្រជុំទៅដោយវិជ្ជបណ្ឌិតឯកទេសផ្នែកសម្ផស្សជាច្រើនរូបក្នុងនោះមានដូចជាវិជ្ជបណ្ឌិតដែលអញ្ជើញមកពីប្រទេសសិង្ហបុរីម៉ាឡេស៊ីប្រទេសថៃប្រទេសឥណ្ឌូនេស៊ីប្រទេសកម្ពុជាក៏ដូចជាប្រទេសហ្វីលីពីនផងដែរយ៉ាងណាមិញចំពោះការប្រគល់ពានរង្វាន់មួយនេះគឺស្ថិតនៅក្រោមការវាយតម្លៃរបស់ស្ថាប័នអន្តរជាតិ Global Health Pacific Clinic Megabell តំណាងឲ្យកម្ពុជាត្រូវបានជ្រើសរើសជា Clinic ផ្នែកសម្ផស្សដ៏ឆ្នើមនិងឈានមុខគេនៅកម្ពុជាអ្វីដែលរឹតតែពិសេសបន្ថែមទៀតនោះគឺត្រូវបានវាយតម្លៃនិងផ្ដល់នៅពានរង្វាន់ឆ្នើមរហូតដល់3ពានរង្វាន់ពានរង្វាន់ទី1គឺពានរង្វាន់ Laser Clinic of the Year in Asia Pacific ពានរង្វាន់ទី2ពានរង្វាន់ Anti-Aging Clinic of the Year in Cambodia និងពានរង្វាន់ទី3 Medical Aesthetic Clinic of the Year in Cambodia ចំពោះពានរង្វាន់ទាំង3នេះគឺជាសក្ខីភាពដែលបញ្ជាក់ឲ្យឃើញថាMegabell គឺជា clinic ដែលប្រើប្រាស់បច្ចេកវិទ្យាព្យាបាល laser ដែលទំនើបជាងគេនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកនិងមានភាពល្បីល្បាញខ្លាំងនៅកម្ពុជាហើយនេះគឺជាមោទនភាពដ៏ធំមួយសម្រាប់កម្ពុជាដែលត្រូវបានអន្តរជាតិទទួលស្គាល់នៅកម្រិតស្តង់ដារនិងសមត្ថភាពរបស់គ្រូពេទ្យកម្ពុជាលើវិស័យវេជ្ជសាស្ត្រសម្ផស្ស